បាទទូនិជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិអន្តរជាតិរបស់ទូទូហ្វ្រេញូបាទជំងឺទៅចាប់អារម្មណ៍សម្រាប់ព័ត៌មានកីឡាជាតិផ្សេងមួយទៀតគឺតកតងទៅនឹងគ្រូបាល់ទាត់នៃវិទ្យាការពីជាតិមានសង្ឃឹមពស់នៅក្នុងការប្រជែងយកជើងឯកពានរង្វាន់សម្ដេចជួនសែនវគ្គផ្ដាច់ព្រ័ត្រនៃឆ្នាំ2018នេះដែលនឹងធ្វើឡើងនៅស្អែកនេះព្រោះឧបករណ៍ឋានជាតិនៅក្នុងការប៉ះជាមួយនឹងគូប្រជែងចាស់គឺអគ្គស្នងការដ្ឋាននគរបាលជាតិក្រមបាល់ទាត់ក្រសួងការពារជាតិតបនឹងត្រូវជួបក្រុមអគ្គស្នងការដ្ឋាននគរបាលជាតិប៉ូលីសនៅក្នុងវគ្គផ្ដាច់ព្រ័ត្រពានរង្វាន់សម្ដេចតេជោហ៊ុនសែនលើកទី12នាម៉ោង 6:30 នាទីល្ងាចថ្ងៃទី6ខែតុលាឆ្នាំ2018នៅពហុកីឡដ្ឋានជាតិប៉ុន្តែមុនការប្រកួតមកដល់លោកភឿសុភ័ក្ត្រាគ្រូបង្វឹករបស់ក្រុមក្រសួងការពារជាតិបានបង្ហើបនៅចំណុចខ្លាំងមួយចំនួនរហូតលោកបានចាត់ទុកតបគឺជាក្រុមមានប្រៀបលើគូប្រជែងទៀតផងព្រោះឆ្លងកាត់ប្រកួតកន្លងមកក្រុមខ្លួនបានជួបក្រុមខ្លាំងខ្លាំងច្រើនក្នុងពីរង្វាន់ប្រើប្រាស់ធនធានកីឡាករក្នុងស្រុកមួយនេះមិនតែប៉ុណ្ណោះលោកក៏គ្មានក្តីបារម្ភដែរព្រោះគូនក្រុមម្នាក់ៗសុទ្ធតែបានបង្ហាញនៅឆន្ទៈយ៉ាងមុតមមនៅក្នុងការជួយក្រុមប្រជែងជើងឯកពីរង្វាន់សម្ដេចជួនហ៊ុនសែនឆ្នាំ2018ឲ្យខានតែបានលោកបាននិយាយថាបើប្រៀបធៀបទម្រង់លេងរបស់ក្រុមទាំងពីរការពីជាតិបានឡើងទាំងលំបាកព្រោះមិនមែនជួបក្រុមតលេបាទីសាលាបាល់ទាត់ជាតិចឹងក្នុងស្ថានភាពនេះយើងភ្ញាក់ផ្អើលរួចទៅហើយព្រោះយើងបានជួបក្រុមគេដាក់សម្ពាធនិងមានការប៉ះទង្គិចខ្លាំងសុទ្ធតែក្រុមមានល្បឿនលឿនដូចជា Nagavel ជាដើមតែយើងក៏ត្រូវពង្រឹងចំណុចខ្លាំងបន្ថែមហើយប៉ូលីសក៏អាចមានការភ្ញាក់ផ្អើលដែរព្រោះគូប្រកួតគេឡើងមកគឺគេជួបក្រុមកម្រិតរៀងទាបបន្តិចដោយការប្រកួតប្រជែងហាក់ស្រួលជាងក្រសួងការពារជាតិគូបញ្ជាក់ថានេះគឺជាលើកទី3ហើយដែលក្រុមទាំងពីរបានជួបគ្នានៅក្នុងពានរង្វាន់ប្រមុខថ្នាក់ដឹកនាំរាជរដ្ឋាភិបាលកម្ពុជានេះគណៈពីរលើកមុនជួបគ្នាក្នុងវគ្គ8ក្រុមចុងក្រោយដោយលទ្ធផលគឺឈ្នះចាញ់ម្នាក់ម្ដងដូចគ្នាដោយក្នុងនោះឆ្នាំ2013ក្រសួងការពារជាតិបានយកឈ្នះគឺ2-1និងឆ្នាំ2014ក្រុមអគ្គស្នងការដ្ឋាននគរបាលជាតិបានយកឈ្នះ2-1វិញប៉ុន្តែបើក្រឡេកមកមើលលទ្ធផលជួបគ្នាពីលើកចុងក្រោយក្នុងលីកក្រុមលោកភឿសុភ័ក្ត្របានយកឈ្នះក្រុមប៉ូលីសយ៉ាងចាស់ដៃទាំងពីរជើងជាមួយនឹងលទ្ធផល 4-0 ក្នុងជើងទី1និងលទ្ធផល 3-1 ក្នុងជើងទី2បាទក៏សូមបញ្ជាក់ជូនផងដែរថាការប្រកួតពានរង្វាន់សម្ដេចតេជោហ៊ុនសែនបានឈានមកដល់វគ្គផ្ដាច់ព្រ័ត្រហើយដោយក្នុងនោះគឺមានក្រុមក្រសួងការពារជាតិត្រូវប៉ះជាមួយនឹងក្រុមអគ្គស្នងការដ្ឋាននគរបាលជាតិហើយការប្រកួតនេះគឺនឹងធ្វើឡើងនៅពហុកីឡដ្ឋានជាតិនៅស្អែកនេះដែលចាប់ផ្ដើមពីម៉ោង 6:30 ល្ងាចតទៅ